បាទអ្នកធ្វើការងារផ្នែកប្រព័ន្ធផ្សព្វផ្សាយជំរុញឲ្យរដ្ឋាភិបាលពន្យល់ធ្វើច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានក្រមសហជីពថាការដំឡើងប្រាក់ខែគោលពីដុល្លារគឺតែជួយណាស់មិនអាចធានាជីវភាពរស់នៅរបស់កម្មករបានសមរម្យនោះទេបាទនេះវិធីការអ្នកស្ដាប់សម្រាប់រយៈនេះយើងនឹងជជែកភាសាគ្នាថាតើប្រជាពលរដ្ឋទូទៅនិងអ្នកសារព័ត៌មាន ពួរមានសិទ្ធិដឹងឮឬក៏វិឆ្លាស់នៅក្នុងសង្គមបាទរួមនឹងពលរដ្ឋផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសោមជួនពលរដ្ឋពុស្ដាបាទលោកអ្នកកញ្ញាជាទីមេត្រីអ្នកធ្វើការងារពាក់ព័ន្ធនិងប្រព័ន្ធផ្សព្វផ្សាយជំរុញទៅក្រសួងព័ត៌មានឲ្យពន្យល់ធ្វើច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានបាទសំណើនេះធ្វើឡើង ក្នុងពេលដែលប្រទេសកម្ពុជានិងបណ្ដាប្រទេសនានាទៀតប្រារព្ធទិវាជាតិប្រារព្ធទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលបានព័ត៌មានជាសកលនៅថ្ងៃទី 28 ខែកញ្ញានេះបាទឆ្លើយតបនឹងការលើកឡើងនេះអ្នកនាំពាក្យក្រសួងព័ត៌មានអាហារថាក្រុមការងារបច្ចេកទេសនៃក្រសួងយុទ្ធភ័ពនិងក្រសួងព័ត៌មានបានប្រជុំចប់សព្វគ្រប់រួចហើយបាន ប្រជុំចប់សព្វគ្រប់រួចហើយហើយនឹងជំរុញដំណើរការនៃការធ្វើច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននេះឲ្យបានឆាប់បាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងរាយការណ៍ជំវិញព័ត៌មាននេះ អង្គការយូណេស្កូសហការជាមួយក្រសួងព័ត៌មានស្ថាប័នពាក់ព័ន្ធនិងអង្គការសង្គមស៊ីវិលប្រារព្ធទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលព័ត៌មានជាសកលក្រោមប្រធានបទសិទ្ធិដឹងការប្រារព្ធខណៈវិបត្តិជំងឺ COVID-19 បន្តរាតត្បាតអ្នកពាក់ព័ន្ធត្រឹមចេញសេចក្តីថ្លែងការណ៍តាមបណ្ដាញសង្គមនិងជជែកតាមប្រព័ន្ធផ្សព្វផ្សាយការប្រារព្ធទិវានេះ ក្រោមប្រធានបទសិទ្ធិដឹងគឺជាការកសាងឲ្យប្រសើរឡើងវិញជាមួយនឹងសិទ្ធិទទួលបានព័ត៌មាននិងគោលបញ្ជាក់ពីសារៈសំខាន់នៃការពង្រីកច្បាប់សិទ្ធិព័ត៌មាននិងការអនុវត្តច្បាប់នេះនៅទូទាំងពិភពលោកដើម្បីកសាងស្ថាប័នដ៏រឹងមាំសម្រាប់អភិវឌ្ឍក៏ដូចជាការពង្រឹងកិច្ចសហប្រតិបត្តិការក្នុងការអនុវត្តសិទ្ធិទទួលបានព័ត៌មានអង្គការ UNESCO ដែលទទួលបន្ទុកលើកកម្ពស់ការផ្សព្វផ្សាយពីលំហូរនៃគំនិតសេរីបានបង្កើតយុទ្ធនាការតាមប្រព័ន្ធអនឡាញ ដើម្បីបង្ហាញពីសារៈសំខាន់នៃសិទ្ធិក្នុងការទទួលបានព័ត៌មានសម្រាប់មនុស្សគ្រប់គ្នាដើម្បីធានាថាគ្មាននរណាម្នាក់មិនទទួលបានសិទ្ធិនេះអង្គការ UNESCO បានពំនាំនៅសម្លេងចម្រុះរបស់ពលរដ្ឋដើម្បីបង្ហាញបញ្ហាប្រឈមក្នុងការស្វែងរកនិងការទទួលបានព័ត៌មានចាំបាច់ដើម្បីឲ្យមានការសម្រេចចិត្តត្រឹមត្រូវនិងធ្វើឲ្យការរស់នៅរបស់ពលរដ្ឋកាន់តែប្រសើរឡើង រីឯសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាខេមបូជាបានលើកឡើងដែរថាមនុស្សគ្រប់រូបមានសិទ្ធិនិងសេរីភាពក្នុងការទទួលបានព័ត៌មានប្រភពដដែលបន្តថាការទទួលបានព័ត៌មានមានសារៈសំខាន់សម្រាប់សង្គមប្រជាធិបតេយ្យខេមបូជាលើកឡើងទៀតថាការទទួលបានព័ត៌មានផ្ដល់សិទ្ធិអំណាចដល់ប្រជាពលរដ្ឋក្នុងការទទួលបានដំណឹងពីស្ថាប័នសាធារណៈនិងអាចឲ្យដំណាងរបស់ពួកគេមានវត្តមានក្នុងការជជែកដេញដោលជាសាធារណៈផងដែរ សិទ្ធិទទួលបានព័ត៌មានត្រូវបានទទួលស្គាល់និងប្រកាសកាលពីថ្ងៃទី15ខែតុលាឆ្នាំ 2019 នៅឯមហាសន្និបាតអង្គការសហប្រជាជាតិលើកទី74ដោយកំណត់យកថ្ងៃទី 28 ខែកញ្ញាជាទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលព័ត៌មានជាសកល នាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាខេមបូជាលោកណវីអៃវិទ្យូអាស៊ីសេរីដឹងនៅថ្ងៃទី 28 កញ្ញាថាអង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធបានអបអរសិទ្ធិទទួលព័ត៌មាននិងធ្វើសន្និសីទថ្នាក់ជាតិរួចហើយកាលពីប៉ុន្មានថ្ងៃមុនលោកបន្តថាចំពោះថ្ងៃនៃការប្រារព្ធពិធីនេះអង្គការ UNESCO ក្រសួងព័ត៌មានក្រសួងប្រៃសណីដែលបានត្រូវបានប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលបានធ្វើយុទ្ធនាការតាមប្រព័ន្ធអនឡាញដើម្បីបង្ហាញពីសារៈសំខាន់នៃសិទ្ធិក្នុងការទទួលបានព័ត៌មាន អ្នកធ្វើការផ្នែកប្រព័ន្ធផ្សព្វផ្សាយរូបនេះក៏ជំរុញទៅរដ្ឋាភិបាលឬស្ថាប័នពាក់ព័ន្ធពន្យល់ការអនុវត្តច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានឲ្យបានឆាប់រហ័សគឺមិនដូច្នេះជំរុញឲ្យមានការចូលរួមរបស់ប្រជាពលរដ្ឋឲ្យបានកាន់តែច្រើនឡើងនៅក្នុងការកាត់បន្ថយអំពើពុករលួយការជំរុញមានតម្លាភាពនៅក្នុងសង្គមរបស់យើងហើយជាពិសេសទៅទៀតហ្នឹងគឺដើម្បីឲ្យនិយាយបានថានិញ្ញាតឲ្យមន្ត្រី ជាពិសេសតាមស្ថាប័នរដ្ឋនានានឹងគឺអាចនឹងចូលរួមបានកាន់តែច្រើនឡើងនៅក្នុងការផ្តល់ព័ត៌មានជូនទៅដល់ប្រជាពលរដ្ឋ ស្រដៀងគ្នានេះដែរអ្នកសារព័ត៌មានឯករាជ្យលោកម៉ៃទឹកថារានិយាយថាអ្នកសារព័ត៌មានជួបការលំបាកក្នុងការប្រមូលយកព័ត៌មានមកផ្សព្វផ្សាយនៅពេលដែលមិនទាន់មានច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាន
ពេលសប្តាហ៍ថ្ងៃនេះយើងឃើញថាមានការលំបាកជាខ្លាំងដោយសារតែនៅពេលដែលអ្នកសារព័ត៌មានគាត់ពេញភារកិច្ចរបស់គាត់ទៅគាត់ពិបាកទទួលបានព័ត៌មានពីខាងមន្ត្រីមួយចំនួនដោយសារគាត់បាននិយាយថាជាការងារមួយចំនួននោះទាក់ទងទៅនឹងសន្តិសុខសង្គមអញ្ចឹងទៅគាត់មិនអាចផ្ដល់ព័ត៌មានឲ្យបានខ្ញុំនៅទទួលឲ្យរដ្ឋាភិបាលមេតាធ្វើម៉េចជំរុញឲ្យច្បាប់សិទ្ធិទទួលព័ត៌មាននឹងឲ្យបានចេញឡើងឆាប់អ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុភ័ណ្ឌនិយាយថារដ្ឋាភិបាលបានយកចិត្តទុកដាក់ពន្យល់ធ្វើសក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានលោកថាកាលពីព្រឹកថ្ងៃទី28ខែកញ្ញាក្រុមការងារបច្ចេកទេសនៃក្រសួងយុតិធម៌និងក្រសួងព័ត៌មានបានប្រជុំចប់សព្វគ្រប់រួចរាល់ហើយកំពុងរៀបចំរបាយការណ៍ដាក់ជូនទៅរដ្ឋមន្ត្រីក្រសួងទាំងពីរដើម្បីធ្វើការពិនិត្យមុននឹងបញ្ជូនទៅទីស្តីការគណៈរដ្ឋមន្ត្រីយើងនឹងបន្តសិក្សាបន្ថែមទៀតក្នុងការជំរុញការរៀបចំឯកសារពាក់ព័ន្ធផ្សេងៗទៅមកពីពេលនេះដើម្បីដាក់ការសុំទៅទីស្តីការគណៈរដ្ឋមន្ត្រីក៏ដូចជាស្ថាប័នបញ្ញត្តិតាមទៅទីច្បាប់ក៏បានកាន់តែច្បាស់តាមដែលអាចធ្វើទៅបានសិក្ដីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានបានតាក់តែងនឹងវិភាសាជាច្រើនលើកមកហើយក្នុងរយៈពេលជាង1ទសវត្សរ៍ប៉ុន្តែមិនទាន់ចេញជាច្បាប់បានឡើយទេនាយិកាអង្គការ UNESCO អ្នកស្រី Audrey Azoulay លើកឡើងនៅក្នុងទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលបានព័ត៌មានជាសកលថាការទទួលបានព័ត៌មានដែលអាចជឿទុកចិត្តអាចជួយសង្គ្រោះជីវិតប៉ុន្តែអ្នកស្រីថាព័ត៌មានដែលមិនពិតនិងចចាមអារាមអាចបង្កគ្រោះថ្នាក់ដល់សង្គមជាតិចាននាងខ្ញុំខែសុណងវឈូអអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វឈូអអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទអង្គការ UNESCO សហការជាមួយនឹងក្រសួងព័ត៌មានក្រសួងប្រៃសណីនិងបដិបងប្រព័ន្ធផ្សព្វផ្សាយហៅកាត់ថា DMC និងអង្គការសង្គមស៊ីវិលមួយចំនួនទៀតបានរួមគ្នាប្រារព្ធទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលបានព័ត៌មានជាសកលនៅឆ្នាំ2021នៅថ្ងៃទី28ខែកញ្ញានេះបាទសម្រាប់ឆ្នាំនេះអ្នកផ្ដួចផ្ដើមកម្មវិធីបានកំណត់យកប្រធានបទមួយគឺថាគឺសិទ្ធិដឹងដែលសម្ដៅទៅដល់ការកសាងឲ្យប្រសើរឡើងវិញនៅសិទ្ធិទទួលបានព័ត៌មានបាទតើប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានគួរមានសិទ្ធិដឹងអ្វីខ្លះនៅក្នុងសង្គមនោះបាទសូមអញ្ជើញអស់លោករនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអស៊ីសេរីដែលនឹងចាប់ផ្ដើមនៅពេលខាងមុខបន្តិចនេះបន្តិចទៀតនេះបាទប្រសិទ្ធបាទជាលោករនាងមានចម្ងល់មានសំណួរចង់សួរទៅវិលក្មិនកិត្តិយសរបស់យើងដោយផ្ទាល់នោះបាទសូមអញ្ជើញអស់លោករនាងដាក់លេខទូរស័ព្ទនៅតាមខ្ទង់ comment Facebook និង YouTube ដែលកំពុងផ្សាយផ្ទាល់នៅពេលនេះហើយក្រុមការងាររបស់វិទ្យុអស៊ីសេរីនឹងហៅត្រឡប់ទៅលោកអ្នកវិញបាទសូមអរគុណបាទតំណាងរាស្ត្រសហរដ្ឋអាមេរិកថាសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មមន្ត្រីរបបក្រុងភ្នំពេញអាចនឹងត្រូវយកមកពិភាក្សានៅក្នុងរដ្ឋសភានៅសប្តាហ៍នេះបាទសេចក្តីស្នើច្បាប់នោះមានឈ្មោះថាច្បាប់ប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ឬហៅថា HR 4686បាទច្បាប់នេះត្រូវបានស្នើឡើងដោយតំណាងរាស្ត្រអាមេរិកនៃគណៈបកសាធារណរដ្ឋមកពីរដ្ឋអូហាយ៉ូលោកស្ទីវឆាបតនិងតំណាងរាស្ត្រអាមេរិកកាំងនៃគណៈបកប្រជាធិបតេយ្យមកពីរដ្ឋកាលីហ្វ័រញ៉ាលោក Alan Lowenthal និងត្រូវបានគណៈកម្មការបរទេសកិច្ចការបរទេសនៃរដ្ឋសភាអាមេរិកអនុម័តជាឯកច្ឆន្ទកាលពីចុងខែកក្កដាបាទឥឡូវនេះតំណាងរាស្ត្រអាមេរិក4រូបបន្ថែមទៀតបានចូលរួមគាំទ្រនិងជំរុញឲ្យច្បាប់នេះចេញឲ្យបានឆាប់បាទកាលពីថ្ងៃទី24ខែកញ្ញាសេចក្តីស្នើច្បាប់នេះត្រូវបានចាត់ទុកជាការប្រញាប់ដោយត្រូវបានកាត់ចោលទៅនឹងនីតិវិធីខ្លះដោយបានកាត់ចោលនៅនីតិវិធីខ្លះដើម្បីឈានទៅដល់ការអនុម័តច្បាប់នេះឲ្យបានឆាប់បាទប្រធានតំណាងរាស្ត្រមតិភាគច្រើននៅក្នុងរដ្ឋសភាបានបញ្ជាក់កាលពីថ្ងៃទី24ខែកញ្ញាថាសេចក្តីស្នើច្បាប់នេះអាចនឹងត្រូវបានយកមកពិភាក្សានៅក្នុងរដ្ឋសភានៅក្នុងសប្តាហ៍នេះបាទសេចក្តីស្នើច្បាប់នេះរំលឹកអំពីសាវតានៃការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនជាពិសេសការរំលាយគណៈបក្សសង្គ្រោះជាតិការបន្តធ្វើទុកបុកម្នេញប្រធានគណៈបក្សនេះគឺលោកកំសខានិងរារាំងមិនឲ្យលោកសំរាស៊ីវល់ចូលក្នុងស្រុកវិញជាដើមនោះបាទហើយសេចក្តីសារច្បាប់នេះនឹងក៏រំលឹកអំពីការដែលអាជ្ញាធររបបលោកហ៊ុនសែនបន្តចាប់ចងនិងធ្វើទុកបុកម្នេញសកម្មជនគណៈបក្សប្រឆាំងនិងការបោះឆ្នោតកន្លងមកដែលគ្មានភាពសេរីនិងត្រឹមត្រូវនឹងយុត្តិធម៌នោះបាទគោលបំណងនេះសេចក្តីសារច្បាប់នេះគឺថាដើម្បីដាក់ទណ្ឌកម្មទៅលើមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដើម្បីដាក់សម្ពាធឲ្យរបបនេះស្ដារសិទ្ធិមនុស្សលទ្ធិប្រ
ប្រជាធិបតេយ្យដូចជាទម្លាក់បទចោតប្រកាន់លើលោកកម្មសខាអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិបើកដំណើរការឡើងវិញផ្ដល់អាសនៈស្របច្បាប់ទៅមន្ត្រីជាប់ឆ្នោតរបស់គណៈបក្សប្រឆាំងទាំងអស់ឡើងវិញនិងរៀបចំការបោះឆ្នោតមួយដែលមានភាពប្រសើរត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមអ្នកអង្គការពីអ្នកសង្កេតការអន្តរជាតិ បាតការពន្លឿនការពិចារណាលើសេចក្តីស្នើច្បាប់នេះកើតមានឡើងក្រោយពេលដែលមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិរួមមានទាំងលោកសំរង្ស៊ីផងបានជួបជាមួយនឹងអ្នកដំណើររាជអាមេរិកជាច្រើនរូបកាលពីសប្តាហ៍មុន បាទតពាន់នឹងបញ្ហាកម្មកកដេវិញម្ដងបាទក្រមសហជីពឯករាជ្យសោកស្ដាយចំពោះការកំណត់ប្រាក់ខែគូលសម្រាប់កម្មកកឆ្នាំ2022ថាមានចំនួន100000ថាមានចំនួន100កៅសិបបួនដុល្លារក្នុងមួយខែបាទពួកគាត់ថាប្រាក់ឈ្នួលនេះតិចតួចមិនអាចធានានៅជីវភាពរស់នៅបានសមរម្យស្របតាមច្បាប់និងមិនឆ្លុះបញ្ចាំងពីស្ថានភាពជាក់ស្ដែងនៃកត្តាសេដ្ឋកិច្ចនោះឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការយារីកាជាមួយព័ត៌មាននេះ ក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមានៅថ្ងៃទី28កញ្ញាបានសម្រេចដំឡើងប្រាក់ខែគោលកម្មករចំនួន2ដុល្លារក្រុមប្រឹក្សាជាតិនេះបានរៀបចំបោះឆ្នោតកំណត់ចំនួន190ដុល្លារនិងរដ្ឋាភិបាលបន្ថែមចំនួន2ដុល្លារឬស្មើនឹងប្រាក់ឈ្នួលគោលចំនួន190បុនដុល្លារក្នុងមួយខែសម្រាប់កម្មករផ្នែកវិជ្ជាណភ័ណ្ឌកាត់ដេផលិតស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2022បច្ចុប្បន្នប្រាក់ខែគោលគឺ190ដុ
អ្នកស្រីមិនគាំទ្រតួលេខប្រាក់ឈ្នួលគោលចំនួន192ដុល្លារនោះទេព្រោះតួលេខដែលបង្ហាញដោយភាគីខាងក្រសួងការងារគឺរាសាតួលេខឆ្នាំចាស់និងបន្ថែមចំនួន2ដុល្លារពីរដ្ឋាភិបាលមិនឆ្លើយតបទៅនឹងបញ្ហាជីវភាពនិងតម្រូវការជាក់ស្ដែងរបស់កម្មករឡើយអ្នកស្រីយ៉ាងសុភ័ណ្ឌថាភាគីនីមួយៗសុទ្ធតែទទួលស្គាល់ថាកម្មករជួបបញ្ហាជីវភាពលំបាកតម្លៃទំនិញលើទីផ្សារឡើងថ្លៃនឹងបាត់បង់ប្រយោជន៍ផ្សេងៗឆ្លប់ពេលការនាំចេញផលិតផលវិស័យកើនឡើងជាបន្តបន្ទាប់ប៉ុន្តែអ្នកស្រីសោកស្ដាយដែលភាគីរដ្ឋាភិបាលនិងនយោជកមានគាំទ្រតួលេខដំឡើងប្រាក់ខែគោលចំនួន204ដុល្លារដែលស្នើដោយខាងសហជីពអ្នកស្រីបន្ថែមថាសហជីពមួយចំនួនមិនប្រើប្រាស់ទូនាទីរបស់ខ្លួនការពៀរផលប្រយោជន៍ជូនកម្មករនោះទេអ្នកស្រីថាសហជីពរងចាំប្រឹក្សាយោបល់នឹងគាំទ្រការសម្រេចចិត្តរបស់កម្មករបើសិនជាពួកគាត់យល់ព្រមថាប្រាក់ឈ្នួលឆ្នាំបន្ទាប់នេះដែលមិនឆ្លើយតបទៅនឹងស្ថានភាពបច្ចុប្បន្នហើយពួកគាត់អាចប្រើប្រាស់សិទ្ធិស្របតាមច្បាប់ធៀបទាបន្តទៀតច្បាប់ការងាររបស់យើងដែលបានចែងមកថាប្រាក់ឈ្នួលអបបរមាជាប្រាក់ឈ្នួលមួយដែលត្រូវធានាទៅនឹងការរស់នៅរបស់បងប្អូនកម្មករហើយមានជីវភាពសមរម្យនៅក្នុងសង្គមទៀតប៉ុន្តែសំណួរសួរថាតើឲ្យកម្មកររស់នៅសមរម្យយ៉ាងម៉េចទៅមើលការហូបចុករបស់កម្មករមើលទៅមើលផ្ទះស្នាក់នៅរបស់បងប្អូនកម្មករមើលទៅមើលការធ្វើដំណើររបស់បងប្អូនកម្មករមើលគាត់រស់នៅតាមបែបយថាកម្មគាត់ធ្វើដំណើរជិះឡានត្រង់គាត់រស់នៅមកបន្ទប់4ឆុង3 4នាក់ហើយការហូបចុករបស់គាត់ក៏ទៅហូបអាហារមកពេល2500 3000នៅមុខក្រុមហ៊ុនសួរថាតើអាហ្នឹងជាការគិតដល់ពួកគាត់អត់វិទ្យុអាស៊ីសេរីមិនអាចតតងណែនាំពាក្យក្រសួងការងារនៅម្ដងម្ដងវិជ្ជាជីវៈលោកហេងសួរនិងអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកខេនលូដើម្បីសុំការបញ្ជាក់បន្ថែមជាមួយនឹងបញ្ហានេះបានទេនៅថ្ងៃទី28កញ្ញាក្រសួងការងារបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី28កញ្ញាថាដោយភាគីពាក់ព័ន្ធមិនបានឯកភាពគ្នានៅទួលលេខប្រាក់ឈ្នួលគោលណាមួយច្បាស់លាស់ដូច្នេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានអនុវត្តនីតិវិធីបោះឆ្នោតសម្ងាត់ដែលជាយន្តការត្រីភាគីនិងមានសមាជិកតំណាងសហជីពនិយោជកនិងរដ្ឋាភិបាលមានចំនួន17រូបស្មើគ្នាក្រសួងបញ្ជាក់ថាទួលលេខ192ដុល្លារដែលស្នើដោយរដ្ឋាភិបាលទទួលបានការគាំទ្រចំនួន45សំឡេងរីឯទួលលេខ204ដុល្លារដែលស្នើដោយសហជីពទទួលបានការគាំទ្រចំនួន6សំឡេងទន្ទឹមនឹងនេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានស្នើតួលេខទៅរដ្ឋមន្ត្រីក្រសួងការងារគឺសម្រាប់192ដុល្លារក្នុងមួយខែបូកនឹង2ដុល្លារបន្ថែមទៀតពីរដ្ឋាភិបាលដូច្នេះកម្មករម្នាក់ធ្វើការនៅផ្នែកវិច្ឆិកាភ័ណ្ឌកាត់ដេរផលិតស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2020ទទួលបានប្រាក់ខែគោលចំនួន192ដុល្លារក្នុងមួយខែពាក់ព័ន្ធនឹងរឿងនេះដែរប្រធានសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហកថាសិកាដូលោកគង់អាទិត្យសង្កេតឃើញថាឆ្នាំនេះភាគីនីមួយៗបានជជែកដែលយោងលើភ័ស្តុតាងប៉ុន្តែប្រព័ន្ធនៃការសម្រេចនិងតំណែងបោះឆ្នោតកំណត់ប្រាក់ឈ្នួលគោលមិនបានឆ្លុះបញ្ចាំងពីប្រសិទ្ធភាពនិងតម្លាភាពតាំងពីដំបូង
ដោយសារសមាជិកភាពសហជីពឬមន្ត្រីភាគច្រើនស្និទ្ធទៅនឹងក្រុមថកែដែលធ្វើឲ្យពួកគេបោះឆ្នោតគាំទ្រតួលេខខាងថកែឬរដ្ឋាភិបាលដែលធ្វើឲ្យបាត់បង់ផលប្រយោជន៍និងតួលេខស្នើឡើងដោយតំណាងកម្មករមេដឹកនាំសហជីពរូបនេះយល់ថាការដំឡើងប្រាក់ឈ្នួល2ដុល្លារបន្ថែមទៀតនេះតិចតួចនិងមិនសមហេតុផលបើធៀបនឹងផលប៉ះពាល់កម្មករជាពិសេសមិនឆ្លោះបញ្ចាំងពីយុទ្ធធម៌ទាំងសងខាងនោះទេបងប្អូនកម្មករទូទាំងប្រទេសភ្ញាក់រលឹកនោះគឺថាយើងត្រូវធ្វើម៉េចឲ្យកម្មករនឹងគាត់ធ្វើជាម្ចាស់នៃការតវ៉ាខ្លួនឯងហើយឲ្យការបោះឆ្នោតនឹងតំណាងឲ្យកម្មករវាមិនដែលកម្មករណាគាត់ទៅទាចូលដដែលយក192ដដែលទេអញ្ចឹងការបោះឆ្នោតនឹងគឺយើងឃើញថាមានបញ្ហានៅក្នុងក្រមសហជីពតាំងពីដំបូងបាត់ទៅហើយកម្មកររោងចក្រកាត់ដេរនៅខេត្តកណ្ដាលលោកស្រីដោកសាវ័នប្រាប់វិទ្យុអសរីនៅថ្ងៃទី28កញ្ញាថាលោកស្រីខកចិត្តជាខ្លាំងនៅពេលទទួលដំណឹងថារដ្ឋាភិបាលដំឡើងប្រាក់ខែគោលបន្ថែមចំនួន2ដុល្លារសម្រាប់កម្មករនៅឆ្នាំបន្ទាប់ដោយមិនខ្វល់ពីទុកលំបាករបស់កម្មករដែលប្រឹងប្រែងធ្វើការទាំងប្រតិបត្តិក្នុងអំឡុងពេលរាតត្បាតជំងឺ COVID-19 ដើម្បីជួយរក្សាប្រាក់ចំណេញឲ្យថៅកែនឹងដំណើរការសេដ្ឋកិច្ចជាតិលោកស្រីអះអាងថាប្រាក់ខែគោលចំនួន194ដុល្លារក្នុងមួយខែនេះមិនអាចជួយឲ្យកម្មករមានជីវភាពរស់នៅសមរម្យបាននោះទេព្រោះស្ថានភាពបច្ចុប្បន្នកម្មករកំពុងតែជួបបញ្ហាជីវភាពដោយចំណាយច្រើនលើតំណែងលើទីផ្សារនិងផ្ទះជួលឡើងថ្លៃបង់ថ្លៃទឹកភ្លើងនិងបំណុលធនាគារជាដើមតែកាត់ដេរយើងមួយទៀតឥឡូវហ្នឹងបញ្ជូនម៉ាស៊ីនធំធំដើម្បីឲ្យកម្មករយើងរត់ម្នាក់ឯងពីម៉ាស៊ីនក៏មានកាត់ថយកម្លាំងកម្មករដាក់ម៉ាស៊ីនស្វ័យប្រវត្តិមកហើយខ្ញុំជឿជាក់ថាក្នុងឆ្នាំថ្មីនេះដំឡើង2ដុល្លារហ្នឹងប្រកាសគឺបង្ខំហើយនឹងដំឡើងចំនួននៅអ្វីដែលកម្មករគាត់ធ្វើព្រោះគាត់អាងថាលុយឡើងហើយអញ្ចឹងការងារត្រូវឡើងហើយខ្ញុំគាត់គិតថា2ដុល្លាររបស់គាត់នោះវាធ្វើថឹកកធប់ហ្នឹងដូចស្មើនឹង20,000ដុល្លារអញ្ចឹងក្រុមសហជីពអាយក្រិចអះអាងថាប្រាក់ឈ្នួលគោលនេះមិនឆ្លើយតបជំវិញនឹងតម្រូវការជាក់ស្ដែងរបស់កម្មករដែលកំពុងតែជួបបញ្ហាលំបាកដោយសារតែសេដ្ឋកិច្ចសង្គមសុខភាពហើយលើសពីនេះទៀតក្រុមសហជីពក៏បានរកឃើញថាក្នុងសមាជិកគ្រួសារកម្មករដែលមានគ្នា5នាក់គឺមានសមាជិក2នាក់ប៉ុណ្ណោះដែលរកប្រាក់ចំណូលសម្រាប់គ្រប់គ្រងក្នុងគ្រួសាររីឯប្រាក់ចំណូលទៀតសោតក៏មានចំនួនតិចតួចមិនអាចទ្រទ្រង់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃបានសមរម្យនោះទេដោយសារពួកគេត្រូវការចាយវាប្រចាំថ្ងៃសងប្រាក់បំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុព្រមទាំងចំណាយលើការឈឺថ្កាត់ទៀតផងខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនបាទបាទលោកលានកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការតម្លើងប្រាក់ខែគោលកម្មករផ្នែកវិធនភ័ណ្ឌកាត់ដេរនិងផលិតផលស្បែកជើងដោយបន្ថែមចំនួន2ដុល្លារទៅលើប្រាក់ឈ្នួលចាស់192ដុល្លារនេះបាទអ្នកសេសូជីវីនឹងមកសម្ភាសជាមួយនឹងតំណាងសហជីពកម្មករបន្ថែមទៀតក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតខាងមុខនេះបាទក៏ប៉ុន្តែមុនទៅដល់កិច្ចសម្ភាសនេះខ្ញុំបាទសូមជួបអ្នកសេសូជីវីបន្តិចសិនបាទសូមជម្រាបសួរសូជីវីបាទចាជម្រាបសួរលោកសេមដិតហើយជម្រាបសួរដល់លោកអ្នកនាងដែលជាប្រិយមិត្តរបស់វិទ្យុអាស៊ីសេរីនៅយប់នេះផងចាបាទជីវិតនៅក្នុងបទសម្ភាសជាមួយនឹងមេដឹកនាំកម្មករនៅពេលខាងមុខនេះតើនឹងផ្ដោតលើបញ្ហាអ្វីសំខាន់ពាក់ព័ន្ធនឹងស្ថានភាពនិងជីវភាពរស់នៅរបស់ក្រុមកម្មករនោះបាទចាអរគុណលោកសេមដិតចាលោកអ្នកនាងបានលើហើយពីសេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាដែលរៀបរាប់អំពីស្ថានភាពនៃការទាមទារដំឡើងប្រាក់ឈ្នួលគោលសម្រាប់កម្មករហើយក្នុងនោះគឺមាន2ដុល្លារត្រូវដំឡើងសម្រាប់ឆ្នាំ2022ខាងមុខនៅក្នុងកិច្ចពិភាក្សាបន្តទៅទៀតនោះចា៎នេះខ្ញុំនឹងជជែកលើចំណុចសំខាន់មួយចំនួនក្នុងនោះយើងនឹងពិនិត្យមើលថាតើមានហេតុផលអ្វីខ្លះដែលនៅពីក្រោយការចរចាដំឡើងប្រាក់ឈ្នួលគោលសម្រាប់កម្មករនេះចា៎ហើយថាតើអ្នកណាដែលជាអ្នកមានឥទ្ធិពលពីព្រោះយើងនឹងថា2ដុល្លារនេះគឺផ្ដល់សម្រាប់ផ្ដល់ឲ្យដល់លោកហ៊ុនសែនតើលោកហ៊ុនសែនឬក៏នយោជកឬក៏ថៅកែនោះដែលជាអ្នកមានឥទ្ធិពលទៅលើការចរចាដំឡើងប្រាក់ឈ្នួលគោលនេះហើយមួយវិញទៀតចា៎យើងនៅពិនិត្យមើលផងដែរថាតើកម្មករដែលជាអ្នកទទួលប្រាក់ឈ្នួលគោលនោះពួកគាត់ពិតជាទទួលបានអត្ថប្រយោជន៍ពីការដំឡើង2ដុល្លារនេះដែរឬទេឬក៏គាត់មានបញ្ហាប្រឈមអ្វីបន្ថែមទៀតនៅពេលដែលដំឡើងបាន2ដុល្លារនេះចាលោកសេមិនិតបាទអរគុណសុជីវីលោកដានីនឹងបានជួបជាមួយនឹងអ្នកសេសុជីវីនៅពេលបន្តិចនេះបាទសូមអរគុណជម្រាបលាតែប៉ុណ្្នឹងសិនបាទចាសូមអរគុណបាទលោកអ្នកកញ្ញាជាទីមេត្រីធនធានគីពិភពលោកថាសេដ្ឋកិច្ចកម្ពុជាកើនតិចជាងការរំពឹងទុកបាទធនធានគីពិភពលោកបានទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2021នេះពីរង្វង់ 4% មកនៅត្រឹម 2% វិញបាទការកែសម្រួលទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានៅត្រឹមតែជាង 2% វិញនេះគឺដោយសារតែកម្ពុជាកំពុងតែប្រឈមនឹងការកើនឡើងនៅករណីជំងឺឆ្លងCOVID-19 ជាពិសេសការរាលដាលនៃវីរុសបំលែងប្រភេទ Delta ដែល
ធនាគារពិភពលោកបញ្ជាក់ថាហេតុការណ៍នេះបានធ្វើឲ្យការស្ដារសេដ្ឋកិច្ចកម្ពុជាមានភាពយឺតយ៉ាវជាពិសេសវិស័យសេវាកម្មសំណង់និងអចលនទ្រព្យបារីអាយវិស័យទេសចរនិងការធ្វើដំណើរដែលធ្លាប់ផ្ដល់ការងារធ្វើប្រមាណជា2លានកន្លែងនៅក្នុងអំឡុងពេលមុនការរាតត្បាតជំងឺ Covid-19 នោះបាទក៏ត្រូវបានបាត់បង់ស្ទើរតែទាំងស្រុកដែរបាទទន្ទឹមគ្នានេះការបាត់បង់ការងារធ្វើមានកាន់តែច្រើនដោយសារតែកំណើននៃពលករចំណាក់ស្រុកដែលវិលត្រឡប់មកកម្ពុជាវិញបាទការកែសម្រួលទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានេះធ្វើឡើងនៅក្នុងរបាយការណ៍បច្ចុប្បន្នភាពសេដ្ឋកិច្ចតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកនៅខែតុលាឆ្នាំ2021ដោយដាក់ចំណងជើងថា COVID យូរអង្វែងបាទឬមួយក៏ Long COVID ទើបនឹងចេញផ្សាយនៅកាលពីថ្ងៃទី27ខែកញ្ញាបាទធនាគារពិភពលោកប្រមាណថាបើទោះបីជាមានការជឿនលឿននៃការចាក់វ៉ាក់សាំងយ៉ាងណាក៏ដោយក៏ហានិភ័យផ្ទុះឡើងនៃការឆ្លងនិងរារាំងធ្វើឲ្យមានការរាំងស្ទះនៅតែមានកម្រិតខ្ពស់ដដែលដោយសារករណីឆ្លងនិងស្លាប់ជាបន្តបន្ទាប់ដោយសារតែជំងឺ Covid-19 បាទលោកអ្នកកញ្ញាជាទីមេត្រីបាទពាក់ព័ន្ធនឹងស្ថានភាពជំងឺ Covid-19 វិញម្ដងបាទជំងឺCovid-19 ចំនួន26អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារតែជំងឺនេះបានកើនឡើងដល់ជិត 2,300 អ្នកហើយគិតត្រឹមថ្ងៃទី28ខែកញ្ញាបាទចំពោះករណីឆ្លងថ្មីវិញមានចំនួន866អ្នកនៅថ្ងៃដដែលនេះក្នុងនោះចំនួន83អ្នកជាករណីនាំចូលពីក្រៅប្រទេសបាទគិតត្រឹមព្រឹកថ្ងៃទី28ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 110,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានចំនួនជាង 100,000 អ្នកបាទជាមួយគ្នានេះដែរវ៉ាក់សាំងបង្ការជំងឺ Covid-19 ឈ្មោះ Sinovac របស់ចិននោះចំនួន3លានដូសបន្ថែមទៀតដែលរដ្ឋាភិបាលក្រុងភ្នំពេញបញ្ជាទិញបានដឹកមកដល់រាជធានីភ្នំពេញហើយនៅព្រឹកថ្ងៃទី28ខែកញ្ញាបាទគិតត្រឹមថ្ងៃទី28ខែកញ្ញាកម្ពុជាបានទទួលវ៉ាក់សាំងការពារជំងឺ Covid-19 ទាំងការបញ្ជាទិញនិងជាជំនួយពីប្រទេសជាមិត្តសរុបចំនួនជាង35លានដូសហើយក្នុងនោះវ៉ាក់សាំងជាង28លានដូសត្រូវបានរដ្ឋាភិបាលចំណាយប្រាក់ជាង280លានដុល្លារអាមេរិកទិញមកពីប្រទេសចិនចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 វិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី27ខែកញ្ញារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋបានជាង9លាន8សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប10លាននាក់បាទចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងប្រកាសថារដ្ឋាភិបាលចាក់បានជិត2លាន9សែននាក់ហើយក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត4លាននាក់បាទទោះបីយ៉ាងណាក៏ដោយរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជិតសម្រាប់ផែនការកំណត់ 100% ហើយនៃចំនួនមនុស្សដែលត្រូវចាក់វ៉ាក់សាំងនេះក៏ប៉ុន្តែចំនួនអ្នកស្លាប់និងអ្នកឆ្លងថ្មីដោយសារតែជំងឺ Covid-19 នៅតែមានការគួរឲ្យព្រួយបារម្ភដដែលបាទក្នុងរយៈពេល6ថ្ងៃកន្លងទៅនេះមានអ្នកស្លាប់ចន្លោះពី18អ្នកទៅ26អ្នកនិងអ្នកឆ្លងថ្មីមានជាង800អ្នកក្នុងមួយថ្ងៃបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទលោកនាងក៏អាចស្ដាប់ការផ្សាយវិទ្យុអសីសេរីដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្របាទសូមអរគុណបាទនៅខេត្តបន្ទាយមានជ័យនៅវិញបាទសមាជិកខេត្តបន្ទាយមានជ័យឃាត់ខ្លួនមនុស្ស37នាក់ជាពលករខ្មែរ26នាក់និងថៃ11នាក់ដែលបំរុងលួចឆ្លងដែនខុសច្បាប់ពីប្រទេសថៃចូលមកកម្ពុជាបាទពលករទាំង37នាក់នេះត្រូវបានកម្លាំងការពារព្រំដែនឃាត់
ខ្លួនកាលពីរំលងអាទិត្យឈានចូលដល់ថ្ងៃទី28ខែកញ្ញាស្ថិតនៅក្នុងភូមិព្រៃច័ន្ទឃុំអូ3ជាន់ស្រុកអូជ្រៅបាទកងកម្លាំងការពារព្រំដែនបដូរវិញគ្នាចុះល្បាតតាមព្រំដែនកម្ពុជាថៃ24ម៉ោងក្នុងមួយថ្ងៃដើម្បីទប់ស្កាត់ពលករលួចឆ្លងដែនខុសច្បាប់និងការឆ្លងរាលដាលនៃជំងឺ COVID-19 បាទអង្គការសង្គមស៊ីវិលរកឃើញថាចាប់តាំងពីមានវិបត្តិជំងឺ COVID-19 ពលករខ្មែរបានបន្តលួចឆ្លងដែនទៅកាន់ប្រទេសថៃព្រោះតែគ្មានការងារធ្វើនិងភ័យខ្លាចឆ្លងជំងឺ COVID-19 បាទពួកគេជំរុញឲ្យរដ្ឋាភិបាលរកការងារធ្វើក្នុងស្រុកឲ្យពលករដែលទើបត្រឡប់មកពីប្រទេសថៃធ្វើយ៉ាងណាដើម្បីទប់ស្កាត់កុំឲ្យមានការឆ្លងពួកគេនឹងឆ្លងរាលដាលជំងឺ COVID-19 នៅពេលដែលពួកគេនឹងត្រឡប់ទៅប្រទេសថៃវិញនិងប្រថុយប្រឋានក្នុងអំឡុងពេលកំពុងតែស្វែងរកការងារធ្វើនឹងឆ្លងដែនទៅប្រទេសថៃនោះបាទបាទលោកលានកញ្ញាជាទីមេត្រីលោកលានទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទសេចក្ដីបណ្ឌិតហើយជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកលានរងចាំស្ដាប់នាទីវេទិកាដែលស្ដាប់របស់វិទ្យុអសីសេរីដែលនឹងចាប់ផ្ដើមនៅពេលបន្តិចនេះបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីដូចដែលលោកនាងបានស្ដាប់សេចក្តីរាយការណ៍ពីខាងដើមជាបន្តបន្ទាប់មកហើយថានៅថ្ងៃនេះបាទអង្គការ UNESCO សហការជាមួយនឹងក្រសួងព័ត៌មានក្រសួងព្រៃសនី Department ប្រព័ន្ធផ្សព្វផ្សាយហៅកាត់ថា DMC និងអង្គការសង្គមស៊ីវិលមួយចំនួនទៀតបានរួមគ្នាប្រពៃទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលបានព័ត៌មានជាសកលដូចឆ្នាំ2021នៅថ្ងៃទី28ខែកញ្ញានេះបាទសម្រាប់ឆ្នាំនេះគឺតពុចតាមទាំងអស់បានមូលមតិគ្នាដោយលើកឡើងនៅប្រធានបទដែលមានដោយដាក់ឈ្មោះថាសិទ្ធិដឹងដែលសំដៅទៅដល់ការកសាងឲ្យប្រសើរឡើងវិញនិងសិទ្ធិទទួលបានព័ត៌មានបាទតើប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានគួរមានសិទ្ធិដឹងលើអ្វីខ្លះក្នុងបញ្ហាសង្គមនេះបាទសូមលោករនាងរងចាំស្ដាប់កិច្ចពិភាក្សាអំពីព័ត៌មាននេះបាទដោយយើងនៅថ្ងៃនេះយើងបានអញ្ជើញវាគ្មិនពីររូបដែលជាអ្នកជំនាញសារព័ត៌មាននិងមកពីអង្គការសង្គមស៊ីវិលដែលធ្វើការងារពាក់ព័ន្ធនិងផ្នែកសារព័ត៌មាននិងការផ្សព្វផ្សាយនេះគឺមានលោកណប់វីបាទគឺលោកណប់វីគឺជានាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាហើយវាគ្មិនយើងមួយរូបទៀតគឺលោកឡាំសុជាតិបាទលោកឡាំសុជាតិគឺជានាយកប្រតិបត្តិនៃវិទ្យាស្ថានតស៊ូមតិនគរនយោបាយឥឡូវនេះខ្ញុំបានឃើញវត្តមានលោកទាំងពីរនៅលើកញ្ចក់ការផ្សាយផ្ទាល់របស់វិទ្យុអស៊ីសេរីនៅពេលនេះហើយខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរតែម្ដងបាទជម្រាបសួរលោកសុជាតិបាទជម្រាបសួរបាទអរគុណលោកវាគ្មិនទាំងពីរដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកិច្ចពិភាក្សាជាមួយនឹងវិទ្យុអស៊ីសេរីសម្រាប់នៅថ្ងៃនេះយើងខ្ញុំបានលើសំឡេងលោកទាំងពីរច្បាស់ហើយអរគុណណាស់បាទដោយជាដំបូងនេះខ្ញុំចង់ជម្រាបសួរទៅលោកណប់វីដោយសារតែលោកណប់វីនេះជាអ្នកដែលកំពុងធ្វើការយ៉ាងសកម្មឃ្លាំមើលទៅលើសិទ្ធិអ្នកសារព័ត៌មាននិងការដែលវិវត្តទៅថ្មីថ្មីទៀតនៃការតាក់តែងច្បាប់សេក្រារីពីច្បាប់ផ្សេងផ្សេងពាក់ព័ន្ធនឹងសិទ្ធិទទួលបានព័ត៌មាននេះបាទចំពោះការដែលសម្រេចគ្នាថាទាំងអង្គការសង្គមស៊ីវិលទាំងក្រសួងព័ត៌មានសម្រេចថាយកប្រធានបទរួមមួយពាក់ព័ន្ធនឹងប្រធានបទធំដែលជាថាសិទ្ធិទទួលបានព័ត៌មាននោះដោយលើកថាសិទ្ធិដឹងតើមានសារសំខាន់យ៉ាងម៉េចបានជានាំគ្នាលើកយកអាសិទ្ធិដឹងនេះយកមកពិភាក្សាគ្នាហើយប្ររព្ធនៅក្នុងថ្ងៃសិទ្ធិទទួលបានព័ត៌មាននៅក្នុងពេលនេះបាទបាទអរគុណលោកសេកបណ្ឌិតហើយសូមជម្រាបសួរលោកឡាំសុជាតិបាទនិងជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋអ្នកស្ដាប់វិទ្យុអស៊ីសេរីទាំងអស់កំពុងរីមួយក៏អ្នកដែលកំពុងតែតាមដានទស្សនាជាការពិតបើសិនជាសម្រាប់ខ្ញុំមិនមែនទេទៅយើងក៏អត់បានចូលរួមនៅក្នុងការជជែកអំពីប្រធានបទដាក់ថាសិទ្ធិដឹងនឹងដែរប៉ុន្តែខ្ញុំគិតថាប្រធានបទនេះគឺសំខាន់សិទ្ធិដឹងបើនិយាយមែនទេគឺសិទ្ធិទទួលព័ត៌មានមានន័យថាយើងតែជាប្រជាពលរដ្ឋគ្រប់រូបនៅក្នុងសង្គមប្រជាធិបតេយ្យគឺយើងដឹងហើយថាប្រជាធិបតេយ្យប្រជាពលរដ្ឋលោកគឺជាម្ចាស់ប្រទេសម្ចាស់អំណាចហើយគាត់ជ្រើសរើសអ្នកតំណាងឬក៏រដ្ឋាភិបាលតាមរយៈការបោះឆ្នោតដូច្នេះនៅក្នុងដំណើរការនៃសង្គមប្រជាធិបតេយ្យនៅក្នុងដំណើរការនៃការដឹកនាំរដ្ឋមួយគឺ
ចាំបាច់ណាស់ដែលប្រជាពលរដ្ឋដែលជាម្ចាស់អំណាចដែលជាម្ចាស់ប្រទេសនោះគឺគាត់ត្រូវដឹងអំពីដំណើរការនៃការអភិវឌ្ឍប្រទេសជាតិដំណើរការនៃការចូលរួមឬមួយក៏ដំណើរការនៃការអភិវឌ្ឍនៅក្នុងផ្នែកណាមួយនៅក្នុងសង្គមរបស់គាត់នេះគឺជារឿងមួយគឺជាជំហានមួយនៅក្នុងដំណើរការនៅក្នុងសង្គមប្រជាធិបតេយ្យហើយដូចយើងបានដឹងហើយថានៅក្នុងរយៈពេលកន្លងមកនេះយើងឃើញមានការប្រឹងប្រែងច្រើនពីថ្នាក់ដឹកនាំរដ្ឋាភិបាលក៏ប៉ុន្តែយ៉ាងណាក៏ដោយគឺយើងទទួលស្គាល់ថានៅមានផ្នែកខ្លះដែលយើងត្រូវនាំគ្នាចូលរួមនិងយកចិត្តទុកដាក់ច្រើនថែមទៀតដូចទីអស្ថានភាពនៃការធ្លាក់ចុះនៃសិទ្ធិបញ្ចេញមតិសិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋដូចជាការចូលរួមរបស់ប្រជាពលរដ្ឋនៅក្នុងការចូលឈ្មោះបោះឆ្នោតនៅក្នុងការដែលចូលរួមនៅក្នុងជាថ្នាក់ដឹកនាំនៅតាមមូលដ្ឋានអីចឹងជាដើមអញ្ចឹងអានេះគឺជាចំណុចដែលយើងត្រូវមានការយកចិត្តទុកដាក់ហើយដោយលោកបានជម្រាបជូនដោយសារតែខ្ញុំធ្វើកិច្ចការងារលើផ្នែកសាព័ត៌មានហ្នឹងវាច្រើនឆ្នាំមកហើយដែរយើងឃើញថាចំណុចប្រហែលឆ្នាំចុងក្រោយនេះគឺវាមានចំណុចខ្លះដែលយើងមានការព្រួយបារម្ភហើយវាតាក់ទងជាមួយនឹងរឿងសិទ្ធិដឹងហ្នឹងតែម្ដងឧទាហរណ៍ដូចជាដែលព័ត៌មានដែលស្ថិតនៅក្នុងដៃរបស់ក្រសួងស្ថាប័នរបស់រាជរដ្ឋាភិបាលហ្នឹងមានព័ត៌មានជាច្រើនហ្នឹងគឺថាអ្នកនាំពាក្យរបស់រដ្ឋាភិបាលឬមួយក៏អ្នកដែលគាត់គ្រប់គ្រងក្រសួងស្ថាប័នទាំងអស់ហ្នឹងគឺគាត់មិនបានបញ្ចេញព័ត៌មានទាំងអស់ហ្នឹងដល់អ្នកសារព័ត៌មានឬមួយក៏ពេលខ្លះហ្នឹងគឺគាត់ថែមទាំងមិនបានឆ្លើយតបជាមួយនឹងសំណួរដែលអ្នកសារព័ត៌មានបានសួរគាត់ទៅទៀតហើយមូលហេតុអីបានមានអេយ៉ាបតបែបហ្នឹងខ្ញុំគិតថាដោយសារតែនៅក្នុងប្រទេសកម្ពុជាយើងអត់ទាន់មានច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានហើយមួយវិញទៀតប្រហែលជាមកពីនៅក្នុងសង្គមយើងមិនទាន់មានការយល់ដឹងឲ្យបានទូលំទូលាយប្រជាពលរដ្ឋគាត់មិនទាន់យល់ដឹងថាស្អីទៅសិទ្ធិដឹងហ្នឹងអីទៅជាសិទ្ធិទទួលព័ត៌មានហ្នឹងព្រោះកាលណាគាត់យល់ដឹងបានទូលំទូលាយគឺគាត់ត្រូវមានការទៀមទាឲ្យអ្នកដែលជាអ្នកផ្ដល់សេវាហ្នឹងគឺមន្ត្រីនៅតាមមូលដ្ឋានឬមួយក៏រដ្ឋាភិបាលហ្នឹងលោកផ្ដល់ឲ្យទៅប្រជាពលរដ្ឋឲ្យបានដឹងរឿងរ៉ាវផ្សេងៗដែលកើតមានឡើងនៅក្នុងសង្គមហើយជាពិសេសគឺផ្ដល់ព័ត៌មានទាំងអស់ហ្នឹងទៅដល់ម្ចាស់ប្រទេសម្ចាស់អំណាចហ្នឹងឯងបាទបាទអរគុណលោកណូវីបន្តិចទៀតយើងនឹងជជែកថាតើសិទ្ធិដឹងនេះវាមានសារៈសំខាន់យ៉ាងម៉េចខ្លះឲ្យប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានគួរដឹងឬក៏អ្វីខ្លះនៅក្នុងសង្គមនោះបាទហើយក៏ប៉ុន្តែមុននឹងទៅដល់ចំណុចនេះខ្ញុំចង់ជួលនាទីទៅដល់លោកឡាំសុជាតិបន្តិចសិនតចង់ដឹងថាតើលោកមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះឆ្នាំនេះដែលអ្នកទាំងអស់គ្នាដែលអ្នកពាក់ព័ន្ធទាំងអស់រួមគំនិតគ្នាលើកយកប្រធានបទគួរឲ្យចាប់អារម្មណ៍មួយសិទ្ធិដឹងនេះនៅក្នុងទិវាសិទ្ធិទទួលបានសារសិទ្ធិទទួលបានព័ត៌មានអន្តរជាតិនេះបាទលោកឡាំសុជាតិសូមជួយមកបាទជំរាបសួរបាទពាក្យហ្នឹងយើងប្រើផ្សេងគ្នាអាស្រ័យទៅលើអ្នកនិយមប្រើប្រាស់យើងប្រើថាពាក្យសិទ្ធិដឹងឬសិទ្ធិទទួលព័ត៌មានឬក៏សេរីភាពព័ត៌មានសេរីភាពទទួលបានព័ត៌មានបាទពាក្យបីហ្នឹងអាស្រ័យលើអ្នកដែលប្រើប្រាស់អញ្ចឹងយើងប្រើមួយណាក៏ត្រឹមត្រូវដែរអញ្ចឹងបើណាសិទ្ធិដឹងវាស្រួលប៉ុន្តែសិទ្ធិទទួលបានព័ត៌មាននេះវាឬសិទ្ធិដឹងនេះគឺមិនត្រឹមថាដឹងជាលក្ខខណ្ឌចាំសិទ្ធិរបស់មនុស្សជាសិទ្ធិរបស់ពលរដ្ឋដែលជាសិទ្ធិមូលដ្ឋានមួយដែលមុននឹងទៅធ្វើការសម្រេចចិត្តរឿងអីបានត្រឹមត្រូវវាមានលក្ខខណ្ឌដំបូងគេគឺត្រូវតែដឹងឬក៏ត្រូវទទួលបានព័ត៌មានត្រឹមត្រូវច្បាស់លាស់ដើម្បីយើងធ្វើការសម្រេចចិត្តទៅលើមុខរបរការងារអាជីវកម្មទៅលើការងារអាជីពគ្រប់ប្រភេទគ្រប់ស្ថាប័នឯកជនរដ្ឋសង្គមសិវិលជាពិសេសពលរដ្ឋអញ្ចឹងដើម្បីធ្វើការសម្រេចចិត្តប្រកបដោយការត្រឹមត្រូវគឺផ្អែកទៅលើការដឹងព័ត៌មានច្បាស់លាស់ហើយប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យលើកកំពស់ការចូលរួមរបស់សាធារណជនប្រកបដោយអត្តន័យប្រកបដោយគុណភាពតរតែប្រជាពលរដ្ឋនិងសាធារណជនហ្នឹងដឹងព័ត៌មានច្បាស់លាស់ពេញលេញបានអាចចូលរួមបានក្នុងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសដែលរដ្ឋធម្មនុញ្ញប្រកាន់ប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សអញ្ចឹងការទទួលបានព័ត៌មាននេះជាលក្ខខណ្ឌដំបូងហើយចាំបាច់បើយើងនឹកឃើញកាលពីសម័យពលពតបើអត់មានបានទទួលព័ត៌មានអីទាំងអស់
អញ្ចឹងយើងមិនអាចចូលរួមអីបានទាំងអស់សម្បីតែនឹងហើយយើងប្រថុយជីវិតដើម្បីស្ដាប់ព័ត៌មានលួចស្ដាប់ព័ត៌មានតាមរដ្ឋយោអីហ្នឹងប៉ុន្តែប្រទេសប្រកាន់របបប្រជាធិបតេយ្យសេរីគ្រប់សិទ្ធិនោះនឹងសិទ្ធិទទួលបានព័ត៌មាននេះជាកត្តាកម្មចាំបាច់ដែលរដ្ឋធម្មនុញ្ញយើងបានធានាបាទសូមអរគុណបាទលោកឡាំសុជាតិដែលបានចាប់អរំលើប្រធានបទនេះហើយប្រធានបទនេះតកតូននឹងការជជែកទៅលើប្រធានបទនេះដែរគួរអសោកស្ដាយថ្ងៃនេះវិទ្យុអសីស្រីបានអញ្ជើញលោកមាសសុផាន់ដែលជាអ្នកមន្ត្រីនាំពាក្យនៃក្រសួងព័ត៌មានដើម្បីចូលរួមជជែកបន្ថែមពាក់ព័ន្ធនឹងបញ្ហាមួយចំនួនដូចជាការធ្វើសេចក្តីពីរឿងច្បាប់ពាក់ព័ន្ធនឹងការទទួលបានព័ត៌មាននេះជាដើមនិងសិទ្ធិរបស់អ្នកសារព័ត៌មាននិងប្រជាពលរដ្ឋដែលមានសិទ្ធិអ្វីខ្លះដែលគួរដឹងហើយយកទៅផ្សព្វផ្សាយបន្តទៀតនេះដើម្បីមិនដល់មានសុវត្ថិភាពនោះក៏ប៉ុន្តែដោយសារតែចិត្តដល់មកផ្សាយហើយលោកបានជម្រាបមកវិញថាលោកមានជាប់ធរៈរវល់មិនអាចចូលរួមបានទេទុកឱកាសឲ្យលោកនៅពេលក្រោយទៀតបាទហើយយើងសង្ឃឹមថានៅពេលក្រោយលោកមានសុភ័ណ្ឌនឹងមានឱកាសមកចូលរួមនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអសីសេរីឬមួយក៏ក្នុងកម្មវិធីអ្វីមួយនោះដើម្បីបកស្រាយទៅលើប្រធានបទមួយចំនួនពាក់ព័ន្ធនឹងវិស័យសារព័ត៌មាននេះបាទលោកដុកវីឥឡូវនេះបើសិនជាយើងនិយាយអំពីសិទ្ធិដឹងវិញគ្រប់គ្នាងាយស្ដាប់ងាយយល់ថាសិទ្ធិដឹងក៏ប៉ុន្តែចង់ឲ្យលោកដុកវីកំណត់បន្តិចថាតើសិទ្ធិដឹងនេះប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានប្រជាពលរដ្ឋពួកគាត់គួរមានសិទ្ធិដឹងទៅលើអ្វីខ្លះហើយដឹងដើម្បីដឹងដើម្បីមានប្រយោជន៍ពួកគាត់បានដឹងហើយពួកគាត់មានទូរទស្សន៍អ្វីទៀតនៅក្នុងការដែលឬមួយក៏ដឹងហើយយកទៅផ្សព្វផ្សាយនោះហើយផ្សព្វផ្សាយរបៀបម៉េចដើម្បីឲ្យមានសវត្ថិភាពដើម្បីកុំឲ្យមានការចោទប្រកាន់ប្រដឹងផ្ដាល់គ្នាអញ្ចឹងហើយចំពោះអ្នកសារព័ត៌មានវិញគាត់មានសិទ្ធិដឹងអ្វីខ្លះដើម្បីបំពេញតាមទូរទស្សន៍ភារកិច្ចរបស់គាត់ក្នុងដែលថាក្នុងនាមជាអ្នកជាស្ពានចម្លងឬមួយក៏ជាអ្នកបញ្ជូនព័ត៌មានដែលគាត់ទទួលបានដោយមត់ចត់ដោយសុក្រិតដោយច្បាស់លាស់នោះដើម្បីបញ្ជូនទៅដល់អធិជនទៅដល់ប្រជាពលរដ្ឋផ្សេងទៀតនៅតាមទីជនបទក្តីឬមួយក៏តំបន់ណាដែលពួកគាត់មិនបានដឹងនោះសូមលោកតវីអាចជម្រាបជូនជីវិតនេះបានខ្លះទេបាទសូមជួយពីរឿងថាតាអ្វីខ្លះដែលពលរដ្ឋលោកពួកតាតាំងហ្នឹងតាជំនាក់ដំណងជាមួយចំណុចទីដែលខ្ញុំចង់ប្រតិជូនជាបើសិនជាយើងព័ត៌មានវិញគឺយើងអាចនិយាយថាអ្នកសារព័ត៌មានគាត់អាចមានសិទ្ធិដឹងនៅរឿងរ៉ាវទាំងអស់ហើយមិនមែនតែរឿងរ៉ាវទាំងអស់ហើយហេតុអីបានគាត់ត្រូវដឹងរឿងរ៉ាវទាំងអស់អញ្ចឹងហើយបាននៅក្នុងវិស័យសារព័ត៌មានក្រៅពីការគ្រាន់តែជម្រាបជូនទៅដល់សាធារណជនអំពីព័ត៌មានសាមញ្ញដូចឧទាហរណ៍រឿងរ៉ាវអីខ្លះដែលកើតមានឡើងប្រចាំថ្ងៃនៅក្នុងថ្ងៃនេះមាន4 10រឿងសំខាន់ក្រៅពីនោះក៏អ្នកសារព័ត៌មានអាចធ្វើកិច្ចការងារមួយបានទៅទៀតគឺជាអ្នកសារព័ត៌មានស៊ើបអង្កេតជាអ្នកសារព័ត៌មានដែលជួយជំរុញឲ្យមានគណនេយ្យភាពសង្គមជួយជំរុញឲ្យមានតម្លាភាពនៅក្នុងសង្គមរបស់យើងហើយបើសិនតែគាត់ជាអ្នកសារព័ត៌មានដែលជួយជំរុញឲ្យមានគណនេយ្យភាពសង្គមតម្លាភាពសង្គមកាត់បន្ថយអំពើពុករលួយគឺគាត់ត្រូវការព័ត៌មានណាដែលជាព័ត៌មានគេលាក់បាំងបាទព័ត៌មានណាជាព័ត៌មានគេលាក់បាំងព្រោះហេតុអីបានខ្ញុំនិយាយថាលាក់បាំងហ្នឹងបានថាទីហោថាដែលមានក្រុមខលខូចឬក៏មន្ត្រីមួយចំនួនតូចដែលគាត់ថាចង់បិទបាំងព័ត៌មានដើម្បីជាឱកាសកັບគេងប្រព្រឹត្តអំពើពុករលួយគឺអ្នកសារព័ត៌មានគាត់ត្រូវការប្រម៉ាញ់គាត់ត្រូវការស្វែងរករុករកព័ត៌មានទាំងអស់ហ្នឹងដើម្បីបង្ហាញអំពីគំនិតខលខូចរបស់គាត់ហើយនឹងដើម្បីលើកស្ទួយនៅយុត្តិធម៌នៅក្នុងសង្គមនិងកាត់បន្ថយអំពើពុករលួយនេះគឺជាចំណុចទី1ចំណុចទី2ពជាពលរដ្ឋលោកត្រូវការដឹងព័ត៌មានអីខ្លះគាត់ត្រូវការដឹងមិនមែនព័ត៌មានដែលគេគ្រាន់តែប្រាប់ឲ្យដឹងទេហេតុអីដែលជាព័ត៌មានដែលគេប្រាប់ឲ្យដឹងហើយអ្នកណាអ្នកប្រាប់ឲ្យដឹងគឺចង់និយាយថាស្ថាប័នព័ត៌មានបាទស្ថាប័នព័ត៌មានហ្នឹងមានច្រើនណាស់មានស្ថាប័នដូចជាអស៊ីសេរីដូចជា VOA ដូចជាស្ថាប័នក្នុងរបស់មាន VOD មានកម្ពុជាឬមួយក៏ស្ថាប័នទូរទស្សន៍យើងមានជាង20ទូរទស្សន៍វិទ្យុមានជាង200វិទ្យុមានគេហទំព័រជាង3 400គេហទំព័រនិង Social Media ជាដើមហ្នឹងគឺជាប្រព័ន្ធផ្សព្វផ្សាយដែលប្រាប់ឲ្យប្រជាពលរដ្ឋដឹងក៏ប៉ុន្តែក្រៅពីប្រព័ន្ធផ្សព្វផ្សាយដែលប្រាប់ឲ្យប្រជាពលរដ្ឋដឹងហ្នឹងគឺប្រជាពលរដ្ឋលោកមានសិទ្ធិមួយទៀតគឺមានសិទ្ធិដឹងនៅរឿងរ៉ាវដែលគាត់ចង់ដឹងបាទឥឡូវរឿងរ៉ាវអីដែលប្រជាពលរដ្ឋគាត់ចង់ដឹងខ្ញុំនិយាយឲ្យធំឲ្យទូលាយខ្ញុំថាខ្ជិលរៀបរាប់រឿងថាព័ត៌មានអីខ្លះខ្ញុំចង់បង្ហាញអំពីរឿងរ៉ាវដែលប្រជាពលរដ្ឋគាត់មិនអាចដឹងវិញ
រឿងរ៉ាវដែលប្រជាពលរដ្ឋគាត់មិនអាចដឹងហ្នឹងមិនមែនចេះតែយោងទៅលើមន្ត្រីគាត់និយាយយោងទៅលើអ្នកដែលធ្វើគោលនយោបាយគាត់ថាថាឥឡូវរឿងនេះគឺជារឿងសម្ងាត់រឿងនោះរឿងសម្ងាត់ទេមិនមែនអញ្ចឹងទេអញ្ចឹងហើយបានក្រសួងព័ត៌មានលោកខំប្រឹងប្រែងនៅក្នុងការសម្របសម្រួលរៀបចំឲ្យមានកិច្ចពិភាក្សាពិគ្រោះយោបល់ជាមួយអង្គការសង្គមស៊ីវិលរហូតយើងឈានទៅដល់ការចងក្រងកំណត់អំពីលក្ខខណ្ឌនៃប្រភេទព័ត៌មានសម្ងាត់ហើយបើសិនជានៅពេលដែលយើងចងក្រងនិងសរសេរបាននៅលក្ខខណ្ឌហើយនឹងការពន្យល់អំពីប្រភេទនៃព័ត៌មានសម្ងាត់ហ្នឹងអញ្ចឹងមានន័យថារាល់ព័ត៌មានទាំងឡាយណាដែលមិនស្ថិតនៅក្នុងភាពសម្ងាត់ដែលចែងដោយច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានគឺមានន័យថាប្រជាពលរដ្ឋលោកអាចមានសិទ្ធិដឹងទាំងអស់តើគាត់ដឹងដោយរបៀបណាគាត់អាចដឹងដោយមិនចាំបាច់ថាទទួលបានព័ត៌មានពីស្ថាប័នសារព័ត៌មានពីស្ថាប័នសារព័ត៌មានមានតិចហើយស្ថាប័នខ្លះក៏មានកម្រិតនៅក្នុងការផ្សព្វផ្សាយជូនប្រជាពលរដ្ឋទៅទៀតអញ្ចឹងហើយប្រជាពលរដ្ឋលោកអាចនឹងសរសេរលិខិតលោកអាចនឹងផ្ញើសារឬក៏សរសេរជាសារតាមអេឡិចត្រូនិកដើម្បីទទួលបានព័ត៌មានឬមួយក៏ស្នើសុំព័ត៌មានពីស្ថាប័នសាធារណៈរបស់រដ្ឋស្ថាប័នណាខ្លះជាស្ថាប័នសាធារណៈរបស់រដ្ឋគេរាប់តាំងពីភូមិឃុំអីឡើងទៅអាហ្នឹងគេហៅថាស្ថាប័នសាធារណៈរបស់រដ្ឋហើយចឹងប្រជាពលរដ្ឋលោកចង់ដឹងព័ត៌មានអីគាត់អាចតាក់ទងទៅផ្ទាល់ឬមួយក៏គាត់ទៅមើលសាលាឃុំសាលាឃុំមានប័ណ្ណព័ត៌មានហ្នឹងទេបើគាត់ចង់ដឹងបើអត់មានប័ណ្ណទេគឺគាត់អាចស្នើសុំផ្ទាល់ជាមួយនឹងក្រុមប្រឹក្សាឃុំឬមួយក៏គាត់អាចសរសេរជាសារតាមទូរស័ព្ទឬមួយក៏ដាក់លិខិតផ្ទាល់ទៅកាន់ដែលសាលាឃុំក្រុមប្រឹក្សាឃុំហ្នឹងដើម្បីឲ្យផ្ដល់ព័ត៌មានហ្នឹងជូនទៅដល់ពួកគាត់អានេះគឺជាប្រភេទព័ត៌មានដែលគាត់ត្រូវដឹងហើយបើសិនជាលោកសេងឥន្ទិតសួរថាឥឡូវហេតុអីបានជាពលរដ្ឋគាត់ត្រូវដឹងព័ត៌មានទាំងអស់ហ្នឹងពីព្រោះពួកគាត់គឺជាម្ចាស់ពួកគាត់គឺជាអ្នកបង់ពន្ធគាត់បង់ពន្ធជូនរដ្ឋហើយរដ្ឋបានយកពន្ធទាំងអស់ហ្នឹងចាត់ចែងដើម្បីផ្ដល់ជាប្រាក់ពិវត្តប្រាក់ខែមន្ត្រីរាជការសពគ្រប់បាទមានប៉ូលីសមានទាហានអីចឹងអញ្ចឹងប្រជាពលរដ្ឋដែលជាម្ចាស់គាត់ត្រូវសួរគាត់ត្រូវដឹងថាតើក្រោយពីគាត់បកគលគាត់រៀបចំបកគលផ្ដល់ប្រាក់ខែហ្នឹងតើរដ្ឋឬមួយក៏ស្ថាប័នជំនាញទាំងអស់ហ្នឹងបានធ្វើអីខ្លះបានគ្រប់គ្រងថវិកាដោយរបៀបណាគ្រប់គ្រងធនជាតិធានជាតិហ្នឹងដោយរបៀបណាឬមួយក៏សាលាឃុំហ្នឹងបើសិនសាលាឃុំខ្លះដែលគាត់យកពន្ធនៅមូលដ្ឋានហ្នឹងគាត់បានគ្រប់គ្រងអាពន្ធគ្រប់គ្រងលុយកាក់ឬមួយក៏គម្រោងអភិវឌ្ឍន៍នៅមូលដ្ឋានហ្នឹងដោយរបៀបណានេះគឺជាការផ្សារភ្ជាប់ទំនាក់ទំនងរវាងប្រជាពលរដ្ឋរវាងក្រមប្រឹក្សាឃុំឬមួយក៏រវាងអ្នកដែលផ្ដល់សេវាជូនទៅដល់ប្រជាពលរដ្ឋគឺយើងនិយាយសំដៅទៅដល់រាជរដ្ឋាភិបាលតែម្ដងបាទបាទអរគុណលោកណូវីហើយចង់ជម្រាបជូនលោកអ្នកស្ដាប់និងទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសៃសម្រាប់ប្រទេសនេះដែរបើសិនជាលោកអ្នកដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងនាទីវិទ្យការអ្នកស្ដាប់វិទ្យុអេស៊ីសៃនៅក្នុងប្រទេសនេះតាមរយៈបណ្ដាញសង្គម Facebook និង YouTube បើសិនជាលោកអ្នកមានបំណងចង់ចូលរួមជាមួយនឹងកម្មវិធីយើងឬក៏មានសំណួរមានទស្សនៈអ្វីពាក់ព័ន្ធនឹងសិទ្ធិទទួលបានព័ត៌មានឬក៏សិទ្ធិដឹងនេះលោកអ្នកអាចដាក់លេខទូរស័ព្ទតាមខ្ទង់ comment ដែលកំពុងផ្សាយផ្ទាល់នៅពេលនេះគឺមាន YouTube និង Facebook ក្រុមការងាររបស់វិទ្យុត្រីនឹងស្រង់លេខទូរស័ព្ទរបស់អស់លោកនាងហើយត្រឡប់ហើយត្រឡប់តែលោកអ្នកវិញដើម្បីបានចូលរួមជាមួយនឹងយើងខ្ញុំនៅក្នុងឱកាសនេះបាទឥឡូវនេះសូមងាកទៅលោកឡាំសុជីតវិញម្ដងលោកណប់វីបានលើកឡើងច្រើនដែរហើយអំពីអ្វីខ្លះទៅដែលជាសិទ្ធិដឹងដែលប្រជាពលរដ្ឋគួរដឹងអ្នកសារព័ត៌មានគួរដឹងហើយវាមានសារៈប្រយោជន៍យ៉ាងម៉េចខ្លះអញ្ចឹងខ្ញុំចង់ត្រឡប់ទៅលោកឡាំសុជីតនៅពេលនេះចង់ថាលោកមានអ្វីបន្ថែមទៅលើសិទ្ធិដឹងនេះតើគួរដឹងអ្វីហើយបើសិនជាពលរដ្ឋលោកបាត់បង់អ្នកសារព័ត៌មានលោកបាត់បង់នៅអាសិទ្ធដឹងនេះវានឹងផ្ដល់គ្រោះថ្នាក់បច្ច័យអាក្រក់យ៉ាងម៉េចនឹងមានវិបត្តិសម្រាប់សង្គមយ៉ាងដូចម៉េចដែរបាទសូមជួយបាទបាទអរគុណច្រើនសិទ្ធទទួលបានព័ត៌មានឬក៏សិទ្ធដឹងហ្នឹងវាជាធម្មជាតិនៃមនុស្សគ្រប់គ្នាដែលជាសិទ្ធមនុស្សហើយមនុស្សគ្រប់គ្នាតែងតែចេះចង់ចេះចង់ដឹងបាទវាជាអាហារដ៏ចាំបាច់សម្រាប់ចំណេះដឹងសម្រាប់ស្ថាប័នសម្រាប់បុគ្គលមនុស្សជាតិហើយសម្រាប់ស្ថាប័នអញ្ចឹងក្នុងសេចក្តីព្រៀងច្បាប់ដែលអង្គការសង្គមស៊ីវិលបានចូលរួមតាំងពីដើមទីមកជាពិសេសអង្គការជាស្ថានតស៊ូមតិអង្គនយោបាយ API យើងចូលរួមសម្រាប់សម្រួលអង្គការសង្គមស៊ីវិលចូលរួមតាំងពីដំណើរការតាក់តែងច្បាប់ដំណើរការស្នើសុំច្បាប់សេចក្តីគោលការណ៍ព្រមគោលនយោបាយក្របខណ្ឌសិទ្ធិទទួលព័ត៌មានតាំងពីនៅក្រសួងទំនាក់ទំនងរដ្ឋសភាពលសភាអតការកិច្ចនិងដែលស្ថាប័នច្បាប់ដោយគណៈបកសង្គ្រោះជាតិកាលពីអាណត្តិមុនអញ្ចឹងយើងចូលរួមគ្រប់ជំហានតាំងពីដើមទីមកពី2003មកដល់ឥឡូវអញ្ច
chẳng dừng cơ thà chiến đọc chân nằm chết mặt phay chân nằm hay xin tam khlâm xa sẽ đầy biên chấp áp trong trời sẽ đầy vì xin tù bàn bộ rộng miền đi cứ miền này thà và chia bộ rốt miền xin đâm nào rốt rốt tập bát ca ca nghe bóng bánh ca nghe tổng ổn bó sát bán rốt tên sát bán tà la ca tên sát bán ổn đầy trong nông bộ tình cảm bà chia sẽ bộ rộng miền tổng ổn cứ chia bộ rộng miền xa thê là nạ để trao đăng đôi chia bộ rộng miền sẽ đầy ẩm bí ca bóng bánh ca nghe sẽ ca mập hiếp ca nghe là tập hòa ca nghe phê nạ ca áp hiếp vọt cô lý dục bài sẽ đầy phiên cô lý dục bài chứ bạp bọt thàn phê nạ ca thân nạ chiết thân nạ cọm chiết bộ rộng miền vì thạ vị ca bộ rộng miền vì huyền lý dục nên sẽ đầy xâm rạch nhìn đi nâng lý tệ vị thi bộ bọn tà la ca để có đầy chiếp phòl vị dơi xa thiền nạ hay miền tại bộ rộng miền tập ổn nâng cư sầm khăn tăng phí ca nghe hay chia sẻ bộ rộng miền nằm phí cầm rôn áp hiếp vọt cầm rôn vinh dô hay nâng xếp tích cách sân không vập thổ miền tại bộ rộng miền tích tui bóng phót đại trọng bàn cầm nót chia bộ rộng miền sầm ngắt đại nông khôn sạch đây bình chú bạp và chạp bòn trong cõi đi bàn chanh miền bộ rộng miền đô chìa cho ta xa vô thi bộ rộng miền đây phí xong là sọc chìa bộ rộng miền nằm phí sầm ngắt bình chú cam tiện tông nâng ủ thọ tha à tra và đô pra sai chăm sai nhưng mình đang thả lơn được cho bộ rộng miền tiện tông nâng sầm ngắt bình tiện tông nâng dân ta xa dân vị thi và cầm một bộ rồi dân ta thô ra đây một cuộc trình chẳng miền bộ rộng miền rừng bộ quân được thả dương là mình mên chìa mình trai xa thiền nạ mình trai đi chắc ca tế dương chìa bộ quân ai kể chôn thầm na vẹn bộ rộng miền ai kể chôn hợp thiếp thì bộ rộng miền rừng bộ quân cửa xa rừng có chấm ngư rừng có xa nập thiếp sẽ tự cách rừng tờ khuôn đại chìa mình mên chìa bộ quân xa thiền nạ chẳng miền bộ rộng miền chìa lệ lực lên tích túi nạ đại chìa bộ rộng miền sầm ngàn bạn tay cà phê nốt từng óc cứ chặt tóc thay chiếc bộ miên sạc kiện nè. Bạn, sau một con cho chấm nốt buổi tiết, bờ sân chỉ chấm bàn xuôi môn đi tạm bờ sân chỉ sứt óc thế này, sứt từ tụ bàn đằng từ sứt từ bàn nhà thô rụm lốp rụm bồ câu tháp bàn nào mua bẹp bón rụm lốp từ bên thua bùa rót vừa nhà sa bò miên bắt bằng nơi sứt óc thế này về phần đó phải chạy cọ chẳng mất từ đó cả áp vô từ đó cả co sang nơi lượt thịt bịch tập tay đứng sứt thịt luôn được cầm bịch được làm sao chết được? Và Paul Papol những lần tha sợ bởi những giây vì sợ sẵn khăn sẽ tự tuôn phổ miễn viên miễn sợ sẵn khăn sợ tầng ọc này bởi sân chia dương ngọt miễn sẽ tự tuôn bàn phổ miễn tầng ọc tế chi vụ cắm có màn bàn xâm ra chất viên dục trăm trâu cả vì vọt có màn ai cả vì vọt quên chí ngài dùng quên chí bàn lơ hay ca nghe với chi viện và có một bọc rộp phê ca xâm ra chất tầng ọc nâng ai cho chôm mộc nâng hàn là phải cấp bùa để sao chúng ta ban tụ ban bùa miền chăng tổ chức bùa rót từ trâu ban đối thà ở miền bùa miền ở miền phật tàng ở miền là đôi chỉ khoa phật tàng bùa miền để ai những cái làng tàu ba chập bon là na quật chăng cứ miền này thà quật bắt bon nó sệt sệt chỉ một than hay sệt chạm bách đầm bay châu rùm sực cam chỉ bùa rót sực cam nóc nong à bảy hà sừng công sệt cây thầy rót thà bị bá ban đặt cồn đáo oi bờ tây để miền ta châu rùm chỉ sao thiệt là nã thầy ca châu rùm nước nâng mình miên quân tập thiết tế châu rùm ban trầm tại miên quân tập miên ban tại mình ban châu rùm hơi bình lĩnh để sao cất khoác quân rồi miên cọc chung trội nông ca châu rùm chân mà tê chỉ bò này ca châu rùm có khoác quân tập thiết chân ca thơ phèn ca na quất mình ai thơ phèn ca cọc bị sai mình ai miên thiết sự cất trầm trâu cầm rất cua ban tê bờ quen khoác quân rồi miên cọc chung trội nông ca bị thiết chẳng cục nghĩa sắp tới chọc bàn bộ rộng miên nông cao bị phía lưu cầm rộng hạ bị bột cầm rộng quyền dụ chia sẻ bộ rộng miên để phòng bác bộ lần phòng chùm nành nhìn nhìn nâng chẳng bà bác bà sân chí ọt bàn tụ bộ rộng miên tế nhạc cà xét nhạc xa bộ rộng miên có vì chiên chỉ biết quát có màn bàn bộ miên rồi chẳng côn nập phim này bộ rộng miên này ca đại quật giả xê sọc sái có việc khoa chung này bộ rộng miên nam mũi đại khoa bộ rộng miên đẹp phòng tàng cho bạn lựa ກົດປ້ອນຕາມຕາວໃຫ້ວິຊາບໍລັດມີການສັນຖານຫຼືກະປີ້ຈາມາຣາມຈາຣອນຊຽງປໍລະມິນຈັ່ງນໍເປັນນາແຕ່ມີປໍລະມິນມັນຄົບຈັ່ງອາປໍລະມິນຈາມາຣາມນັ້ນວິອາດຈາຣອນຫຼືກະຖາປໍລະມິນແຕ່ມັນການເປັດຫຼືກະປໍລະມິນໄຄໄຄວິອາດຈາຣອນຈັ່ງກະຖາບາຕາສອບໄຊປໍລະມິນເປັດຕະລົງຕະລີຄົບຄວນຕອນເປລະຫະຕົກຈັດບ້ານມັນອາດຈະກັດບັນທອຍອາປໍລະມິນຈາມາຣາມຫຼືກະປໍລະມິນໄຄໄຄບ້ານໂດ
chúng luộc khác cứ cắt làm bị cá khóa của đồng hay miền ca xong là than khó vô cho lắm cắt sừng kriêm tiên nào mẹ sừng kriêm trăm tập cầm rất à tôi chết sừng kriêm cầm rất bật tê và một đòn chuyện cá là sao ta nhẹ dục của đồng biên dục ca nó của đồng biên bị khâuទោះបីជាលោកមានឆន្ទៈនៅក្នុងការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋប៉ុន្តែគឺមិនអាចដោះស្រាយចំគោលដៅទេអាហ្នឹងគឺជារឿងមួយដែលសំខាន់ណាស់ខ្ញុំទទូចក៏ចូលរួមដែរខ្ញុំថាយើងនាំគ្នាឈប់និយាយអ្វីដែលជារឿងកុហកយើងនាំគ្នានិយាយអ្វីដែលជាការពិតជំរាបជូនប្រមុខដឹកនាំអ្វីដែលជាការពិតដើម្បីឲ្យមានដំណោះស្រាយសម្រាប់ប្រជាពលរដ្ឋមួយក្រុមណានោះដែលគាត់មិនទាន់ទទួលបានយុត្តិធម៌សង្គមឬមួយក៏គាត់ត្រូវបានគេបំភ្លេចចេញពីការអភិវឌ្ឍផ្សេងៗហ្នឹងបាទបាទអរគុណយើងនៅសល់ពេលប្រហែលជា4នាទីទៀតពេលនេះខ្ញុំចង់ដាក់សំណួរទៅលោកដល់ពីបន្តទៀតដោយសារតែលោកបានលើកបញ្ហានេះហើយចង់ឲ្យលោកដល់ពីបង្ហាញដល់សង្ខេបបន្តិចអំពីស្ថានភាពអ្នកសារព័ត៌មានសប្តាហ៍នេះដូចយើងដឹងហើយលើកឡើងសិតដឹងសិតទទួលបានព័ត៌មានសំខាន់ណាស់សម្រាប់ការអភិវឌ្ឍក៏ប៉ុន្តែពេលបច្ចុប្បន្នដោយសារតែមានបណ្ដាញសង្គមមានឯការជួយផ្សព្វផ្សាយពលរដ្ឋហាក់បីដូចជាយល់អំពីសិតនេះប៉ុន្តែពេលអនុវត្តអ្នកសារព័ត៌មានឯជាដើមនោះពេលដែលអនុវត្តគាត់ទៅជួបអាជ្ញាធរជួបនឹងសមត្ថកិច្ចពេលដែលទីចង់បានព័ត៌មានហើយគេមិនចង់ឲ្យអាជ្ញាធរហាក់ដូចជាពេលខ្លះគាត់ទៅជួយបញ្ជាក់ពីប្រជាពលរដ្ឋដោយអត់ចង់ឲ្យព័ត៌មានដូចជាមិនសូវយល់អំពីសិតនេះទៅវិញដល់អញ្ចឹងទៅធ្វើឲ្យមានការចោទប្រកាន់ទៅលើប្រជាពលរដ្ឋឬក៏អ្នកសាស្ត្រអ្នកកសិកម្មថាទៅជារំលោភទៅលើសមត្ថកិច្ចដែនសមត្ថកិច្ចរបស់អាជ្ញាធរទៅវិញហើយធ្វើឲ្យមានការផ្ដឹងផ្ដល់គ្នាឯជាដើមកន្លងមកនេះតើលោកណូវីបានសង្កេតឃើញបញ្ហានេះយ៉ាងម៉េចដែរបាទតែជារួមខ្ញុំក៏សម្គាល់អំពីអ្វីដែលលោកសេនដបានលើកឡើងហ្នឹងខ្ញុំក៏សម្គាល់ឃើញមានភាពមិនប្រក្រតីខ្លាំងចឹងមែនដោយសារតែយើងដឹងហើយថានៅក្នុងស្ថានភាពបច្ចុប្បន្ននេះបើនិយាយអំពីអ្នកសារព័ត៌មានមួយក្រុមណានោះគឺគាត់មានការពិបាកនៅក្នុងការធ្វើកិច្ចការងារក្នុងការយកព័ត៌មានហើយខ្ញុំសម្ដៅនេះខ្ញុំសម្ដៅខ្ញុំធ្លាប់បានទទួលព័ត៌មានសម្បីតែអ្នកដែលគាត់ធ្វើការនៅក្នុងស្ថាប័នរដ្ឋហ្នឹងអ្នកសារព័ត៌មានធ្វើការនៅក្នុងស្ថាប័នទូរទស្សន៍រដ្ឋហ្នឹងក៏មានផលលំបាកដូចគ្នាវត្ថុជាតិហ្នឹងក៏វត្ថុដែលធ្វើការដែលមាននិន្នាការដែលរដ្ឋាភិបាលហ្នឹងគឺគាត់មានការពិបាកដូចគ្នានៅក្នុងការទទួលបានព័ត៌មានក៏ប៉ុន្តែសម្រាប់អ្នកសារព័ត៌មានដែលគាត់ដើរតួនាទីគាត់សរសេរច្រើនថារាយការណ៍ការពិតដូចយើងនិយាយអញ្ចឹងថាពាក្យពិតរែងស្លាយអ្នកសារព័ត៌មានកាលណាគាត់រាយការណ៍ការពិតដែលមន្ត្រីរដ្ឋាភិបាលលោកចេះតថាហ្នឹងពួកនឹងប្រឆាំងរាយការណ៍ប្រឆាំងអីចឹងអញ្ចឹងយើងគួរតែនាំគ្នារៀនស្ដាប់អំពីអ្វីដែលជាការរាយការណ៍ការពិតហើយគួរតែផ្ដល់មធ្យោបាយគួរតែសម្រួលដើម្បីឲ្យពួកគាត់
ាត់ទទួលបានព័ត៌មានទាំងអស់ហ្នឹងជាជាងយើងបន្តុចបង្អាក់រារាំងឬមួយក៏ព្យាយាមដកហូតនៅអ្វីដែលជាសម្ភារៈជាឧបករណ៍របស់អ្នកសារព័ត៌មានហ្នឹងយកទៅហើយលុបរូបលុបអប់សំឡេងលុបអីបោះពួកគាត់ហ្នឹងទី1ទី2យើងទទួលស្គាល់ទាំងអស់គ្នាថានៅក្នុងស្ថានភាពនៃការរីកចម្រើននៃបច្ចេកវិទ្យាព័ត៌មាននេះចេះហើយនឹងការយល់ដឹងរបស់ប្រជាពលរដ្ឋយើងមានតែនាំគ្នាធ្វើម៉េចផ្ដល់ព័ត៌មានផ្ដល់មធ្យោបាយនៃការផ្ដល់ព័ត៌មានណាឲ្យបានច្រើនតាមដែលអាចធ្វើទៅបានដើម្បីឲ្យប្រជាពលរដ្ឋគាត់យល់គាត់ដឹងជាជាងយើងបន្តិចបងអាក់យើងរៀបរៀងសម្រាប់ការងាររបស់អ្នកសារព័ត៌មានព្រោះហេតុអីបានខ្ញុំថាអញ្ចឹងដូចឥឡូវយើងករណីនៅពលានជនហោះអញ្ចឹងពលានជនហោះថ្មីយើងដឹងហើយទោះបីជាមានការហាមឃាត់ឲ្យមិនឲ្យអ្នកសារព័ត៌មានចូលមែនក៏ប៉ុន្តែប្រជាពលរដ្ឋលោកថតវីដេអូលោកផ្សព្វផ្សាយអីមកក៏គោកអញ្ចឹងខ្ញុំគិតថាអ្នកសារព័ត៌មានគាត់មានវិជ្ជាជីវៈច្រើនគាត់រៀបការអំពីព័ត៌មានមានបាឡិនមានអីចឹងទៅហើយចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់ដែរខ្ញុំក៏ថ្លែងអំណរគុណដល់ក្រសួងព័ត៌មានហើយនិងក្រសួងមហាផ្ទៃដែរពេលថ្មីៗនេះក្រោយពេលដែលយើងបានជម្រាបជូនគាត់អំពីបញ្ហាដែលបានកើតមានឡើងហើយជាពិសេសគឺថាមន្ត្រីនៅមូលដ្ឋានមួយចំនួនគាត់មិនទាន់មានការយល់ដឹងច្បាស់អំពីតួនាទីហើយនិងសិទ្ធិរបស់អ្នកសារព័ត៌មានអញ្ចឹងពេលខ្លះមានការប៉ះទង្គិចគ្នាប៉ុន្តែយ៉ាងណាក្តីនៅពេលដែលយើងបានជម្រាបជូនដល់ថ្នាក់ដឹកនាំនៃក្រសួងទាំងពីរយើងឃើញមានការដែលអន្តរាគមន៍ការពិនិត្យការសួរបញ្ជាក់អំពីបញ្ហាទាំងអស់ហ្នឹងហើយយើងសង្ឃឹមថាក្រសួងព័ត៌មាននិងក្រសួងហត្ថលេខាលោកនឹងបន្តនៅការប្រឹងប្រែងក្នុងការជួយលោកនៅពីដែលសាតែពីវេលាយើងបានដល់ទីបញ្ចប់ហើយនៅក្នុងការជជែកពិសាក្នុងនីតិវិទ្យាអ្នកស្ដាប់សម្រាប់ប្រទេសនេះហើយខ្ញុំបាទសូមអរគុណដែរតពេលពិនទពីរូបគឺលោកនៅពីនិងលោកឡាំសជាតិបានចំណាយពីចូលរួមកិច្ចពិសានេះហើយដល់សាតែពីវេលាបានអស់ហើយខ្ញុំបាទសូមគ្រប់លៀនលោកទៅពីតប៉ុណ្្នេះសិនហើយសន្យានឹងសង្ឃឹមថានឹងបានជួបគ្នាពេលក្រោយទៀតបាទអរគុណលោកសេច